អូខេសួស្តីអ្នកនាងថ្ងៃស្វាគមន៍មកកាន់ Channel Star on Sky Gaming ថ្ងៃហើយថ្ងៃនេះដែរស្វាគមន៍មកកាន់វីដេអូការ hack game របស់ខ្ញុំហ្នឹងហើយគឺថ្ងៃនេះដែរគឺខ្ញុំមក hack game អាកទៀតហើយគឺខុសពីលើកមុនអញ្ចឹងលើកមុន hack តារឹងដបងដែលយើងវាអត់អាចអាប់យ៉ាស់ងាប់ឡើយនេះ server ខ្ញុំ server PVP ទេចុយឡើងវិញអត់ណាឈប់ញយញយចាពេលឡើងឡើងមិនរួចបាទទៅចឹងទៅអូខេបាយនេះគឺ server PVP ទេហ្នឹងហើយ server ចាស់ខ្ញុំលេងដល់ level 30ហ្នឹងហើយនេះគឺខ្ញុំមកប្រាប់អ្នកនាងពីរបៀប hack game ហ្នឹងដែលមានរុកសោដែលយើងអាច up level ខ្លួនឯងក៏បានឬក៏អាប់ឲ្យសัตว์ក៏បានទិញ item free ក៏បានហ្នឹងហើយអូខេអញ្ចឹងកុំឲ្យថាពេលយូរយើងទៅមើលអស់គ្នាអូខេអូខេហ្នឹងហើយអញ្ចឹងយើងចូលដល់វីដេអូការ hack game ហ្នឹងហើយអញ្ចឹងតបដបងអ្នកអស់គ្នាមិនត្រូវមើលវីដេអូខ្ញុំអញ្ចឹងអ្នកអស់គ្នាត្រូវចុចឡាញចុចឡាញអក្សរហ្នឹងហ្នឹងហើយចុចឡាញហ្នឹងអញ្ចឹងយើងអូសក្រុមមកវានឹងឃើញលីងអស់ហ្នឹងហើយអញ្ចឹងហ្នឹងហើយអញ្ចឹងយើងចូលទៅ down អស់គ្នាអូខេឥឡូវខ្ញុំຕົកណានេះ file មិញអូខេអញ្ចឹងវាមាន2មួយ lucky patcher និងមួយអាកនេះ mode អាក AK arc mode ហ្នឹងហើយអញ្ចឹងអាកហ្នឹងអ្នកនរគ្នា down ពី play store ក៏បានឬក៏ណាក៏បានតែមិនបាច់ mode ទេអូខេឥឡូវយើងចាំមក mode ពេលយើងប្រើ lucky patcher វិញហ្នឹងហើយអូខេឥឡូវយើងចូលខ្ញុំចូលទៅអាលីង arc apk mode សិន mode អីហើយអ្នកនរគ្នាគាត់ជួយលីងដូចខ្ញុំប្រាប់មិញអញ្ចឹងប្រាប់ច្រឡំប្រាប់មិញអញ្ចឹងវានឹងចេញមកឲ្យអញ្ចឹងហើយនេះអូខេនេះគឺលីងគឺយើងជួយ down វាមកហ្នឹងតោះមកវានឹងឲ្យវា load អូខេឡើងនេះតែខ្ញុំបាន down រួចហើយអញ្ចឹងវាចេញឲ្យ download សាមអីអញ្ចឹងខ្ញុំអត់ down ទេអូខេអញ្ចឹងអា arc ហ្នឹងឈ្មោះវាអីគេ2020មិញដំបងអូខេតោះមក lucky patcher ដូចគ្នាយើងគាត់ថាចុចដូចចុច link នឹងដែរមកគឺវាអាចចូល down បានហើយ lucky patcher អូខេចុច down ទៅអូខេនេះគឺវាឲ្យ down តែខ្ញុំ down ហើយអញ្ចឹងនេះអាគាត់ខ្ញុំឥឡូវខ្ញុំចូលទៅដូរ file ទៅកែ file វាដើម្បីយើងលុបអាក AK អាកអត់ mode ចោលហើយយើងត្រូវចូលឥឡូវឈប់ចេះវិញប្រើអានេះវិញប្រើនេះវិញស្រួលជាងនេះគឺវាចូលមកវាឃើញAndroid បន្ទាប់មកយើងចូល OBB មកច្រឡំ ABB នេះគឺ file arc នេះឃើញហ៎ចុចវាជាប់អូខេយើងអូមកក្រោមមកឃើញពាក្យrename ស្អីគេនេះចុចមកតោះមកកន្លែងនេះអ្នកអស់នេះចឹងដាក់ឡើងណាក៏បានលេខក៏បានអក្សរក៏បានដាក់លេខ5មួយមកចុចអូខេអញ្ចឹងយើងចេញទៅលុបហ្នឹងហើយប៉ណ្ណឹងហើយយើងចេញទៅលុបអាកចោលលុបចោលហ្មងអូខេតោះមកអ្នកអស់នេះដោនអាមិញបានយើងចូលទៅតឡើងអាមិញចុចថយវិញមកចុចថយធ្វើឲ្យលើចាក់អាឲ្យញ៉ាំពូនេះមកក៏បានតោះមកយើងចេញឡើងនេះហើយយកពាក្យថា download ឡើងនេះមក
អូខេយើងអស់មកក្រុមនេះឃើញអឺ2020 mode arc ហ្នឹងហើយអូខេ open វាមកអូខេចុចចម្លងអូខេអញ្ចឹងយើងចុចបាក់ចន់បើកទេចុចរួចមកអូខេហើយនៅមួយទៀតនេះ lucky patcher នៅនឹងដែរយើងទៅឡើងវាហើយមកហើយបើវាចេញចឹងចឹងចេញតម្រង់ចឹងយើងចុចឡើងនេះឲ្យមកសញ្ញាព្រួយតបមកយើងចុចឡើងនេះមកបានវាឲ្យយើងទៅឡើងអូខេហើយយើងចុចបើកហ្មងចុចគ្រីសមកហើយឡើងនេះយើងដាក់ថាអូខេអូខេកំណត់តាមអីបើកវាមកហើយវាឲ្យយើងទៅឡើងតាមអីទៀតយើងញញ៉ៃតិចអាហ្នឹងវាដូចខ្ញុំបាក់ប្រើដែរខ្ញុំអត់ចេះប្រើស្ទាត់ទេអូខេចុចបើកសាមីមកព្រមចាញ់ណាស់ស្គយទៀតឈប់ខ្ញុំមើលរមើលតែនេះ lucky patcher អឺឈប់ចុចសាកសិនខ្ញុំអត់ដឹងវាចេញអីញញ៉ៃទេអូខេអត់អីទេតែចុច Don't see again មកចុចតែញ៉ឹងទៀតមក No បាក់ចុចយល់ហើយបាក់ចុចទេអូខេនេះគឺអាកនៅលើនេះចុចអាកមួយមកហើយបន្ទាប់មកយើងយកនេះអឺបើកមេនុយរបស់ស្អីគេអឺបំណាស់ស្អីគេនេះតោះមកជាអីហ្នឹងមកអូខេតបមកយើងជិះយករកខ្វែងញញសោនេះជប់ជប់ជិះតេវិញមកហើយហុចគ្រីសនេះមួយអូខេដាក់នេះមកតឡាស្អីស្អុកហ្នឹងញយបែកងាងបាទជិះតេតេមកនិយាយបាក់ប្រើតិចខ្ញុំបាក់មែនតាញ៉ៃញ៉ៃណាប្រើកម្មវិធីទាំងមួយវេទនាហ្មងហ្នឹងហើយអញ្ចឹងអ្នកអស់នេះមើលមួយមួយទៅមិនបាច់បញ្ញាប់ទេមើលបន្តិចធ្វើបន្តិចមើលបន្តិចធ្វើបន្តិចទៅអូខេចាំវាដើរគ្រប់6អញ្ចឹងវាចេញឲ្យអញ្ចឹងចាំវាតិចវាគ្រប់6ប៉ុន្តែវានៅស្អីស្អីស្អុះវាទៀតទេចាំតិចចាំតិចណ៎ឯវីដេអូហ្នឹងយើងមើលមួយមួយទៅកុំបញ្ញាផ្សាអីបើអីវាយើងបាក់តិចអូខេយើងចុច go to file ហ្នឹងឯងអញ្ចឹងយើងចុចមួយមួយខ្ញុំតោះអាមើលមួយមួយខ្ញុំតោះអានេះតបមកយើងចេញទៅក្រៅទៅលុបអាយើងចោលលុបអូខេលុបបាត់ហើយអញ្ចឹងចុចកន្លែងនេះមកវិញមកតបមកយើងចុច install កុំចុច uninstall កុំចុច uninstall on and install គេនេះចុចឡើងនេះមកតបមកចុចបាទមកទៅឡើង
ចាំតិចទៅគេចុចយល់ប្រមកតបមកកែហ្វាអឺទៅកែហ្វាលទៅអើច្រឡំជួរនេះចូល Android BB គេនេះហ្វាលចុចដូរឈ្មោះកែឈ្មោះវាវិញនេះចុចលុបលេខ5ចោលលុបអាឈ្មោះយើងកែមិញហេតែប៉ុណ្្នឹងហើយហើយហើយយើងបើកវាងអស់នេះមែនចុច play មកឃើញលើដាក់ឈ្មោះខ្លួនឯងមកអញទៅដល់អញទៅនេះដែរមកមើលនេះសាំមកអាយ៉ាអឺអញអើយអស់ជ័យអានេះគេនេះអញឃើញឡើយចុចឡើងនេះមកចុចឡើងហ្នឹងមកនេះកន្លងទៀតវិញទិញទិញវាហ្នឹងអញជីក្បាលអ្ហាអឺតែចឹងទេនេះទិញមកហេអូខេតែប៉ុណ្ណឹងអាហ្នឹងយើងមិនបាច់បើកអ៊ីនធឺណិតទេបើបើកអ៊ីនធឺណិតយើងអត់ដឹងប្រមាណនេះផ្លិចបាត់ហើយទាញអុយយ៉ាអឺអត់បើកអ៊ីនធឺណិតបើកអ៊ីនធឺណិតទេសាស្មៃណូនេះទិញសាស្មៃគេចុចបាទអូខេអានេះវ៉ាអឺនេះចឹងវាអត់តែយើងប្រើទេតោះតែឥឡូវវាឲ្យយើងនេះរស្តូនសិនឥឡូវជប់ដល់ឲ្យមកស្តូនយយគេអត់ទេទៀតអូបាយដើមឈើហើយលឿបៃបាក់តិចតិចបាទឡងហើយវាយបាន10បានគ្រប់ទីទាំងគ្រប់ទីទៅបានមកនេះដាក់ចេះស្រួលវាយជាងមើល item មើលកន្លែងយើងសេរីនេះនេះដាក់ប៉ុណ្ណេះដាក់ឲ្យយើងធំតិចមកអូខេអញ្ចឹងយើងវាយបានហើយមិនហត់ទៅដូចមិញវេទនីក្រាស់ភីកមួយ
ហើយយើងចុច2ដងទៅ pick វារត់ទៅណោះចុចលើអាហ្នឹងអូខេកាន់ pick ឡើង level ហើយឈប់មើលសិនស្អីទេបងមកអីវិញហេហ្វាមហ្វាមសាមសិបស្អីគេនេះគ្រប់តមកអ៊ីតយើងស៊ីវាមកនៅបានចាត់ហើយស៊ីតិចពេកមែនអូខេមែនហើយឲ្យយើងរត់ទៅផឹកទឹកdrink some water អូខេប៉ានរួចហើយមិនដឹងប្រើបានទេនេះចង់បានអីឡើយចង់បានអីនេះអានេះយើងចុច up level សាមអាប់ level ឲ្យសัตว์ក៏ដូចជាអាប់ level ខ្លួនឯងចឹងជានេះអានេះយ៉ាអើយវាធានាវូយអានេះចុច speed មួយចុច speed 200មួយខ្ញុំរត់លឿន speed 400អូលឿនចឹងអាស្អីក៏លឿនដែរអានេះដោដោដើរអត់ចង់ទៅមុខហ្នឹង50ញឹកគាត់បើ100វិញតន់ធម្មតាអានេះមេឃយប់ថ្ងៃយប់ថ្ងៃអញ្ចឹងនេះយប់យប់ភ្លឺបាយនេះថ្ងៃបើកថ្ងៃបែកក្បាលបន្តិចអូខេអញ្ចឹងបានហើយនេះទិញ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 ចំពេញឲ្យធម្មតាខ្វះអីនេះរបស់ឡើង1000គីឡូជីធ្ងន់ដូចសត្វដែកហ្នឹងហើយតែប៉ុណ្ណឹងស្រួលអត់ត្រែក drop drop all ចោលវិញសិនធ្ងន់ណាស់ព្រមតែអ្នកនរគ្នានឹងពេញចិត្តហ្នឹងហើយកាលម្នាក់អស់នេះពេញចិត្តនៅវីដេអូមួយហ្នឹងអូខេយីអាសាំឯងហើយបើពេញចិត្តហ្នឹងឯងកុំភ្លេចlike and sub មួយអ្នកមួយមកហ្នឹងឯងអូខេហ្នឹងឯងអរគុណនឹងសម្រាប់ការតាមដានទស្សនាអាយ៉ាដាស់រួយអូខេហ្នឹងឯងចាំជួបគ្នានៅវីដេអូ R gameplay អីចឹងអូខេហ្នឹងឯងបាយបាយជួបគ្នាវីដេអូក្រោយ